បានអាយ៉ាកូនចៃតលើជួយមកខ្សែវិញលើទូកាត់ងាប់អាមីងមកដីខ្សែតាមនេះខ្ញុំយកវិញណាទេតាគុំទឹកនៅល្អណាចៃកទេសដាច់ភ្លើងដាច់ភ្លើងដាច់ភ្លើងឥឡូវដាក់ភ្លើងអញ្ចឹងចូលគេទៅប៉ះម៉ូតូណាចាំបែនបូមកង់ហ្នឹងណោតមក